បាទសកម្មភាពរបស់អាដាមដិតសំអាតបាទលោកអាដាមរមែងតែជួយការងារសង្គមបានច្រើននៅពេលដែលលោកអាដាមបានឡើងជាអាដាមធ្វើឲ្យបងប្អូនជាពិសេសកម្មករនិងកម្មការយើងលោកកំពុងតែមានការជួបពិបាកក៏ដូចជាទិវាដោះស្រាយយ៉ាងណានោះគឺលោករមែងតែមានការចុះទៅដល់គោលដៅគ្រប់ទូទាំងប្រជាជនជាតិកម្ពុជាតែម្ដងហើយថ្មីថ្មីនេះដូចជាលោកសេចក្ដីតាបានធ្វើការជម្រាបជូនអញ្ចឹងគឺលោកឯកឧត្តមបានអញ្ជើញទៅដល់ហូតអីស្រុកអូរឡងអើខេត្តកំពង់ខេត្តត្បូងឃ្មុំឯណោះបានទៅជួបជាមួយនឹងប្រជាពលរដ្ឋយើងដែលគាត់រៀងមានជីវភាពខ្សត់ខ្សោយជួយចែករំលែកនៅសក្តីស្រឡាញ់និងមានបានរបស់គាត់ខ្លះដើម្បីឲ្យបងប្អូនយើងបានមានសក្តីសុខសប្បាយខ្លះដែរមិនថាអញ្ចឹងបាទនឹងហើយមិនតែប៉ុណ្ណោះកន្លងមកអាដាមបានចូលរួមក្នុងការដោះស្រាយជូនកម្មករកម្មការនីរបស់យើងដែលមានវិវាទឬក៏ជួបការខ្វះខាតបាទឃើញថាសកម្មភាពក្រុមការងាររបស់អាដាមគឺថាស្រស័កស្រស្រាំមែនទែនបាទអញ្ចឹងកម្មករកម្មការនីក៏ដូចជាប្រជាពលរដ្ឋទាំងអស់បានជូនពរសូមឲ្យអាដាមមានសុខភាពល្អហើយនឹងបន្តការងាររបស់អាដាមទៅមុខទៀតដើម្បីធ្វើឲ្យសហព័ន្ធសហជីពពលកម្មកម្ពុជាមានដំណើរការល្អទៅមុខបាទបាទអរគុណណាស់នេះគឺជាព័ត៌មានសង្គមមួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងទោះបីជាមិនបានចូលរួមក៏លោកមានសេចក្តីសប្បាយចិត្តទៅតាមអានេះផងដែរហើយសង្ឃឹមថាបងប្អូនឬក៏ថ្នាក់ឯកឧត្តមអស់លោកលោកជំទាវអស់លោកអង្ញានឹងយកចិត្តទុកដាក់អំពីបញ្ហាទាំងអស់នេះដើម្បីធ្វើចំណាឲ្យកិត្តិយសគេឈ្មោះរបស់លោកស័ក្តិសមជាអង្ញានិងជាឯកឧត្តមបាទអរគុណចា៎បាទ